ាំទៅវិញទៅមកអូបងអើបង្គោលក្រហមរត់ទីមនុយបង្គោលខៀវខំតូរីយ៉ាវាយបីទឹកលក្ខណៈគុណខ្មែរអើប្រើកង MMA កង់ចុញមរៀមចាំមើលអើអ្នកណាទៅមុនឬក៏អ្នកណានៅបីទឹកកាត់វិក្ដីអើកង់នេះតែចូលគឺអបបាននឹងទ្រាំមកអូយច្រាំក្រាប់ដៃច្រាំពេញចតក៏ល្អតជួយពីមកគៀវខំសូរិយាច្រាំពីមនុយតជួយពីសូរិយាដើរចូលមួយមួយពីខំសូរិយាតសូរិយាដើរចូលមកគល់មកគល់គៀវខំសូរិយាជួយច្រាំពេញក៏ច្រាំមកជើងទៀតពីបងមនុយជួយពីសូរិយាកងដើរកងមកមិនឲ្យលើសមិនឲ្យខ្វះវិញពីគីតូលយ៉ាទៅដែរគេកងអាកងវិញមនុយអតតូលយ៉ាមួយមួយមនុយក៏មួយមួយជួយពីច្រាំកងចាអត់ឲ្យលើសអត់ឲ្យខ្វះអាដាក់តាតាកើគឺគេមកវិញកងនេះទៅវិញទៅមកចាតែចូលមួយមួយជួយពីតូលយ៉ាត្រីបបដៃឆ្វេងច្រាំកងវិគ្នេះអូយចូលប្រដាប់ការពីស្រាច់អច្រាំឆ្វេងច្រាំពីអសូរិយាដាក់ចូលពីសូរិយាសូរិយាដាក់ចូលមួយមួយឆ្វេងពីសូរិយាច្រាំកងអឆ្វេងសូរទៅវិញទៀតតច្រាំពីមនុយហើយទៅមួយពីមនុយដល់មែនតអសូរិយាឆ្វេងពីសូរិយាមិនត្រូវបានកោមួយមួយពីសូរិយាតាយូលអូច្រាំតបងប្អូនទឹកទី2រទ្ធីមនុយប៉ះនឹងខំសូរិយាវិញច្រាំទៅវិញទៅមកអូបាត់ដៃពេញតាចូលពីសូរិយាវិញពីសូរិយាវត្តទៅវិញនេះមួយតាចូលពីសូរិយាបន្តមួយមួយពីសូរិយាវិញពីសូរិយាដាំកងរបស់ទៅនេះមួយតែមិនត្រូវអូកងជើងគ្នាតាចូលបន្តពីសូរិយាអូទូនេះអត់ទាន់ចេញដៃទេច្រាំពីសូរិយាវិញពីសូរិយាក្រាប់ដៃរទីមនុយពេញពេញដាំកងនេះទៅវិញទៅមកអរដៃណែអូយដាំពីមនុយច្រាំលោពីសូរិយាដាំពីសូរិយាតាចូលពីសូរិយាបន្តហើយមីមនុយតាមពីសូរិយាក្រាបដៃមនុយតាមត្រូវតាចូលបន្តពីតាមសូរិយាក្រាបដៃអមិនដែរចេញជើងអីយ៉ាគាត់មួយតែមិនត្រូវក្រាបដៃមនុយពីបីដៃសូរិយានៅតាចូលតាចូលតាចូលពីសូរិយាច្រាំក្រាបដៃតាចូលបន្តពីសូរិយាតាចូលពីសូរិយាតអូយមកជើងក្រាបដៃមនុស្សសងតតាមពីមនុស្សតាសូរិយានៅតាចូលយ៉ាងត្រូវខ្លះកោខ្លះចេះអ្វីទៅតបែកដាក់ទឹក3ហើយបែកដាក់ទឹក2ហើយវិញពីទូលយ៉ាទូលខ្លួនឯងតាចូលពីទូលយ៉ាមកតមនុយដកលៀមមួយមួយបណ្ដាវាយត
យចិត្តចាប់តាកាយគូនេះអើទឹកផ្នែកប្រវត្តិអើយបីទឹកលក្ខណៈគុណខ្មែរប្រទីម៉ាណយប៉ះនឹងក្លាកោខាំទូទូរីយ៉ាតោះហើយចូលពីខាំទូទូរីយ៉ាបីទឹកអើយវេទៅវិញទៅមកក្រាបដៃWhat the hell am I?